បាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានរបណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវិលជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទក៏បានប៉ុណ្ណោះយកនៅអត្ថបទព័ត៌មានថ្មីថ្មីនិងរឿងរ៉ាវប្លែកប្លែកបាទចំនួន3អត្ថបទដើម្បីលើកយកមកអានចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទតាមនឹងខ្ញុំបាទធ្វើការអានខ្ញុំបាទក៏សូមឲ្យប្រិមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចនៅ Subscribe បាទដល់ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីនិងរឿងរ៉ាវប្លែកប្លែកពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយដែលអត្ថបទព័ត៌មានទី1នេះផងដែរដែលមានចំណងជើងថាបាទត្រឹមអាយុ22ឆ្នាំបាទមានទម្លាប់6យ៉ាងនេះបាទរាល់ថ្ងៃទុកថាល្អបំផុតបាទអនាគតដឹងតែមិនតូចឡើយជុំទម្លាប់អ្វីខ្លះប្រិមិត្តបាទអូខេប្រិមិត្តបាទចំណថារឿងរ៉ាវបាទនេះនឹងមានឯកលំសាសទៅជាយ៉ាងណានោះខ្ញុំបាទក៏សូមអរំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាក្រឡេកមកតាមដានទេសនាជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតនេះបាទអនាគតបាទជោគជ័យឬបាទបរាជ័យគឺផ្ដើមចេញពីទម្លាប់នៅថ្ងៃនេះពេលវេលាប្រៀបដូចជាការហ្វឹកហ្វឺនបាទមនុស្សចេះបាទជ្រើសរើសអ្វីដែលល្អនិងអ្វីនាំឲ្យបាទជីវិតមិនទៅមុខអាយុបាទកើនទៅបាទពេលតាមពេលវេលាជានិច្ចបាទជ្រើសរើសទម្លាប់ខុសនោះនឹងក៏ចាត់ទុកបាទថាមួយឆ្នាំពីរបាទឆ្នាំហាក់ដូចបាទកន្លងទៅបាទអត់អំពើកន្លងទៅអត់អំពើប៉ុន្តែបើក្នុងវ័យ22ឆ្នាំអ្នកកំពុងមានទម្លាប់6ទាំងនេះបាទចាត់ទុកថាអ្នកប្រើបាទពេលវេលាបានល្អបំផុតហើយទី1មិនសូវបាទរវល់បាទជាមួយបាទបណ្ដាសង្គមតែឯងមិនបដោតលើការបាទស្រាវជ្រាវយុវវ័យចំនួនធំសតែមានបាទ smartphone គ្រប់ដៃប៉ុន្តែការប្រើប្រាស់មិនមែនសតែអាចបាទទាញបាទប្រយោជន៍បានពីឧបករណ៍បាទអេឡិចត្រូនិកមួយនេះបានឡើយចំណាយយុវវ័យប្រភេទនេះវិញបាទរហ័សមិនសូវបាទរវីរវល់បាទជាមួយបណ្ដាញសង្គមឡើយមិនថា Facebook Line បាទ IG នោះទេគេគិតតាថាបាទបណ្ដាញទាំងនោះបាទមិនជាប្រយោជន៍អ្វីឡើយបាទគេមិនមែនបាទជាអ្នករកលុយក្នុងបាទ Digital បាទមីដៃអ្វីដែលគេប្រើជាសំខាន់បាទគឺការបាទស្រាវជ្រាវនិងបាទទាញយកមកបាទវិញមកបាទយកកម្មវិធីវិញល្អល្អជំរុញបាទឲ្យការសិក្សារបស់គេបាទកាន់តែប្រសើរឡើងចំណាយទី2បាទមិនដល់បាទមិនដែរប្រើពាក្យបាទចាំស្អែកអ្វីដែលគេគិតថាបាទមានប្រយោជន៍អ្វីដែលជារឿងបាទចាំបាច់គួរតែធ្វើមិនថាបាទកិច្ចការបាទតូចធំប៉ុណ្ណោះជ្រើសរើសបាទអ្វីបាទមិនបាទរួចបាទគេតែងបញ្ចប់វាក្នុងថ្ងៃនេះមិនដែរបាទរងចាំស្អែកព្រោះស្អែកបាទមានរឿងស្អែកថ្មីមួយទៀតត្រូវធ្វើជាបន្ទាប់ពាក្យចាំបាទតែងលឺបាទចាញ់ពីមាត់មនុស្សបាទខ្ជិលតែការប្រើពាក្យបាទចាំទទួលបាទខុសត្រូវលើខ្លួនឯងផ្ដល់តម្លៃឲ្យពេលវេលាបាទក៏ជាផ្នែកមួយបាទនៃភាពជាអ្នកដឹកនាំឲ្យបាទដឹកដៃទៅបាទរកអនាគតល្អបានចំណាយទី3មិនសូវខ្វល់រឿងអ្នកណាបារតាញផ្ដោតលើបារខ្លួនឯងជាធំខ្វាយខ្វល់ពីអ្នកបារនេះអ្នកអញ្ចេះបារអ្នកនោះអញ្ចោះមិនមែនជាបាត់ទម្លាប់របស់គេឡើយគេមិនថាគ្មានផែនផលបារណាមួយអាចទៅធ្វើឲ្យជីវិតគេប្រសើរឡើងព្រោះការខ្វល់ពីអ្នកដតីនោះបារមើលទៅអាចថាបាគេបារជាមនុស្សបារឆ្មាំងឆ្មៃប៉ុន្តែមិនដូច្នោះឡើយគេគ្រាន់តែមិនចង់ដឹងឬច្រើនពីអ្នកណាព្រោះបាទមនុស្សម្នាក់ម្នាក់បាទសុទ្ធតែមានគោលដៅមានកាតព្វកិច្ចបាទរៀងខ្លួនដូច្នេះហើយទៅគេបាទតែផ្ដោតលើអ្វីដែលគេបាទកំពុងធ្វើជឿជាក់បាទលើទង្វើខ្លួនឯងហើយក៏មិនអស់ប៉ះពាល់ដល់អ្នកណាឡើយបាទនេះព្រះមិត្តទី3បាទព្រះមិត្តនេះជាគំរូល្អដល់ល្អដែរព្រះមិត្តបើសិនជាអាចអីបាទយកទៅប្រើប្រាស់ក៏ជាអនាគតនឹងតែប្រសើរហើយព្រះមិត្តបាទចង់រៀននេះបាទរៀននោះមិនចេះចប់យុវវ័យបាទប្រភេទនេះមិនដែរគិតថាខ្លួនឯងខ្លាំងពូកែនៅឡើយតែមករកអ្វីដែលថ្មីហើយអាចធ្វើឲ្យបាទខ្លួនគេកាន់តែបាទប្រសើរឡើងគេ
គេតែងមកពីចំណុចខ្សោយបាររបស់ខ្លួនឯងហើយព្យាយាមបំពេញចន្លោះបាត់ខ្វះខាតនោះបែបនេះហើយទើបគេមិនសូវមានបាត់ពេលបារសេះសល់ច្រើនផ្ដាល់បារលើអវ័យដែលបុរអយុវវ័យសម័យថ្មីបារគេនិយមធ្វើនោះនេះទី4បាទចំណាយទី5មិត្តភ័ក្តិមិនមានច្រើនតែសតបារតែបារខ្លំខ្លំមិត្តភ័ក្តិជាចំណែកមួយក្នុងបារជីវិតបន្ទាប់ពីគ្រួសារអាចបាជាប្រភពព័ត៌មានអាចជាកម្លាំងចិត្តហើយក៏អាចជាអ្នកបារប្រឹក្សាដ៏ល្អការបារសាប់គប់មិត្តភ័ក្តិបារសម្រាប់យុវវ័យប្រភេទនេះគឺបារអមតចាត់បន្តិចមិនមែនមកច្រើនតែចំនួនមកតែគ្មានបារគុណភាពឡើយភិកច្រើនអ្នកដែលចូលចិត្តដើរលេងបារច្រើនក្នុងបារការផកស៊ីច្រើនតែបារដើរជាមួយគេមិនចុះឡើយអ្នកដែលអាចបាននៅក្បែរគេគឺជាអ្នកដែលមានចំណងបារចំណូលចិត្តនិងបារនិស័យដូចគេតែប៉ុណ្ណោះចំណែកទី6មិនចាំបាច់មានជំរុញបារតែងទៅអ្វីដែលគេគិតថាបានល្អសម្រាប់គេមិនចាំបាច់ឪពុកម្ដាយហត់ចិត្តបារដឹកមុខរហូតនោះឡើយជាមនុស្សម្នាក់ដែលបារយល់ច្បាស់ពីបាររឿងអនាគតដូច្នេះហើយទើបគេបារតែងដើរដោយខ្លួនឯងជ្រើសរើសអ្វីដែលបានជាអំណោយផលពីធម្មជាតិបដាល់ឲ្យគេហើយគេក៏ដឹងច្បាស់បារពីតម្រូវការសង្គមនិងធនធានមនុស្សជានិច្ចបារការការគេបារតែងសម្រាប់បារភាពជោគជ័យឲ្យខ្លួនឯងជារឿយៗហើយក៏ទៅធ្វើឲ្យឪពុកម្ដាយបារិចមុខបាររិចមាត់ជានិច្ចបាទនេះប្រិមត្តបាទគឺជាបាទវិធីសាស្ត្រមួយដ៏ល្អដែរសម្រាប់មនុស្សយើងសម័យថ្មីដូចជាអាយុបែបវ័យម្នាក់នេះទៅតែមានអាយុ22ឆ្នាំទេប៉ុន្តែបដោអគុកបាររបស់គេបានបដោទៅលើតែការសិក្សាមនុស្សយុវវ័យសម័យថ្មីអ្នកខ្លះគេនិយមលេងមកដល់ Facebook Messenger LINE ស្អីអីជាដើមមិនគេមានសិលវិរវល់ក្នុងការរៀនសូត្រទេតែបើកញ្ញានេះវិញរៀនសូត្របានច្រើនអនាគតដឹងតែមិនធម្មតាទេបាទអូខេប្រិមត្តអត្ថបទព័ត៌មានទី1នេះបាទក៏មានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងងាកមកតាមដានទស្សនាបណ្ដឹងអត្ថបទព័ត៌មានទី2វិញម្ដងបាទដែលមានចំណងជើងថាបាទចង់ជួយបរិស្ថានបានហាត់ប្រានបាទចំណាយតិចជិះវរកង់បណ្ដាទឹករើសបាទសម្រាប់ដោយបរិះម្នាក់នេះជួយជិះកង់បណ្ដាទឹករើសសម្រាប់យ៉ាងម៉េចប្រិមត្តជួយមើលយើងមកទស្សនាទាំងអស់គ្នាបាននៅចក្រភពអង់គ្លេសបាទនៅកណ្ដាលបានមហាសមុទ្រអង្អាសឡង់ទិកបាទកណៈប្រណាំងទូបាទពីក្រុងបាទឡុងដទៅក្រុងបារារីបាទយូដឺជេណារ៉ូលោកឌីវូអសញ្ញស័យប្រមែលោកឌីរ៉ូបូរ៉ាត់និងក្រុមរបស់គាត់បានប្រទះសត្វអណ្ដើកពីរបាត់កបាជាប់ខ្លួននឹងសំណល់បាត់ផ្លាសំណល់ផ្លាស្ទិកបាត់ក្រោយសង្គ្រោះអណ្ដើករួយបាត់លោកអបលបូរ៉ានបានកាត់ពីរបាត់អ្នករងគ្រោះទាំងអស់ដោយការបំពុលបាត់ស្លាកតិចផ្លាស្ទិកក្នុងមហាសមុទ្រហើយក៏តាំងចិត្តទៅធ្វើសកម្មភាពជួយបរិស្ថានដូច្នេះក្រោយត្រឡប់មកពីមកវិញមកផ្ទះវិញកន្លងបាក្រុងឡុងដគាត់បានដំឡើងកង់បាទជាមួយរិស័យមួយដោយដាក់ពងមិនដែលទឹកអមរសងខាហើយបាទបន្ថែមចង្កូតបាទនឹងស្លាបបាទស្លាបចាក់ដើរដោយបាទកម្លាំងបាទច្រវាចៅបាទនៅខាងមុខបាទបន្ទាប់មកគាត់បាទភ្ជាប់ធុងសំណាញ់ទាំងមរសងខាងហើយបាទចាប់ផ្ដើមជីកកង់លើទឹកទន្លេនឹងប្រែកបាទជីកក្នុងក្រុងដើម្បីបារារើសសម្រាមជួបាទគំនិតនេះមិនមែនបាទដើម្បីបារាកំចាត់បារកាសំណល់បារាផ្លាស្ទិកឲ្យអស់បាទពីផ្លូវទឹកក្នុងបាក្រុងឡុងដននោះទេព្រោះវាជាកិច្ចការបារាដធំដែលបារាមិនអាចសម្រេចដោយបុរសម្នាក់តែម្នាក់ជីកង់បណ្ដាទឹកឡើយបាទចំនួនមកវិញបារាលោកអបរាបាទដែលមានអាយុ35ឆ្នាំប្រើគ្រឿងបាទកំពេចកំពុកបាទនេះដើម្បីបង្កើតបាទការសន្ទនាជាមួយអ្នកទេសនាខាងត្បូងខាងបាត់ផ្លូវទឹកបាទអូខេប្រិមត្តអត្តបទព័រមីននេះបាទគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងតែខ្ញុំបាទក៏សូមបញ្ចប់អត្តបទព័រមីនទាំងអស់នេះតែត្រឹមហ្នឹង
បាទតែមនុស្សបញ្ចប់ខ្ញុំបាទក៏សន្តិវើការខន្តីអភ័យទោសបាទរកការខ្ញុំបាទធ្វើការអធិប្បាយទៅពីសម្ដីលើរូបឬក៏តោះខកខ្វាក់ខំសំរុំត្រង់ចំណុចមួយណាក្ដីខ្ញុំបាទក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបាទផងបាទរកខ្ញុំបាទក៏សូមបញ្ចប់ទៅត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា